បាទសូមអនុញ្ញាតគ្រប់ស្វាគមន៍មកកាន់ channel YouTube របស់ខ្ញុំបាទដែលថ្ងៃនេះនឹងមានព័ត៌មានថ្មីប្លែកមួយទៀតហើយបាទតោះយើងចូលទៅមើលព័ត៌មានរបស់គ្នាបាទបាទសូមមុននឹងចូលទៅកាន់ព័ត៌មានលម្អិតនោះសូមសំណុំបើអាយអ្នកដែលទើបតែទស្សនាសូមជួយ subscribe channel របស់ខ្ញុំបាទផងបាទបាទ យើងចូលទៅមើលពរមានរបស់នេះពរមាននេះដែរគឺតាមរយៈកាសែត Cambodia Post ដែលចំណងជើងដាក់ថាព្រឺកបាលណាស់ប៉ូលីសមួយក្រុមបានប្រតិះឃើញរបស់មួយយ៉ាងមានសញ្ញាដូចដុំមូលដូចដុំមួយផុសឡើងដើរចូលទៅមើលបើកភ្នែកធំៗចុងក្រោយស្រាប់តែ បាទស្រាប់តែយ៉ាងម៉េចបាទតោះយើងមើលទាំងអស់គ្នាឃ្លីបមួយនេះបានខ្លាយជារឿងរ៉ាវមួយដែលធ្វើឲ្យមនុស្សជាច្រើនមានការចាប់អារម្មណ៍ខ្លាំងណាស់មានអ្នកប្រើបណ្ដាញសង្គម Facebook ម្នាក់ឈ្មោះអណោថៃស្រីរក្សាបានបង្ហោះឃ្លីបមួយបង្ហាញពីផ្ការផុសចេញពីទីហេតុការណ៍នេះ បានកើតឡើងនៅក្នុងអូសៀនជាតិមួយកន្លែងឈ្មោះខ្លងភ្នំនៅក្នុងខេត្តសូរាធានីបាទអញ្ចឹងផ្កានេះគឺនៅក្នុងប្រទេសថៃឯនោះបាទនៅក្នុងខេត្តសូរាធានីផ្កានេះមានទំហំ62សង់ទីម៉ែត្រហើយផ្កានេះហើយផ្កានេះជារីជិនីផ្កាក្នុងប្រៃត្រូពិច ដែលអាចចាត់ទុកបានថាពិតជារឿងមហស្សជាមែនបាទព័ត៌មានមានតែប៉ុណ្្នឹងទេតែតាមរយៈវីដេអូឃ្លីបនៅខាងក្រោមនោះគឺគេអធិប្បាយថាផ្កានេះឈ្មោះផ្កាបัวព្រុតដែលជាភាសាថៃផ្កាបัวព្រុតតែបើប្រែជាភាសាខ្មែរគឺផ្កាឈុកព្រះពុទ្ធបាទផ្កាឈុកព្រះពុទ្ធបាទយើងមើលតើ ដែលវារីកហើយគឺមានរាងដូចផ្កាឈូកចឹងបាននៅខាងក្នុងចឹងបានថៃគេហៅថាផ្កាបัวផ្កតែខ្មែរយើងគឺប្រែតាមភាសាគេមកគឺបัวប្រែថាផ្កាឈូកចឹងបัวផ្កហ្នឹងគឺយើងប្រែថាផ្កាឈូកប្រពុតអញ្ចឹងទៅបាទដើម្បីឲ្យយើងស្គាល់អ្នកគ្នានេះលក្ខណៈរបស់ផ្កានេះគឺមានរੂមរាងស្អាតណាស់បាទតាម ការបកស្រាយបន្ថែមរបស់ទិហេនគឺគាត់ប្រាប់ថាផ្កានេះវាចាប់ដើមបន្លឹកមកតម្រ่อมតែដល់ថ្ងៃវារីកនេះគឺរយៈពេលប្រហែល2ខែណោះបាទបើកមកមុននឹងរីកគឺរយៈពេលយូរដែរប្រហែល2ខែណោះហើយពេលដែលវារីកហើយគឺមានសម្រាប់ស្អាតណ่ะបាទគឺរាងដូច ការជុគតែរៀងដូចស្អាតណាស់ស្អាតដូចដូចភ្លើងពណ៌តែគេដាក់ក្រោយប្រកេះព្រះចឹងបាទយើងមើលទៅឃើញស្អាតណាស់ដូចជាមានពលឺពលឺភ្លើងចាញ់ពីផ្កានោះតែម្ដងប៉ុន្តែផ្កានេះវារីកហើយគឺมันបានយូរទេគឺរយៈពេលតែប្រហែលថ្ងៃគឺវានឹងចាប់ដើមរលួយទៅ មិនតិចម្ដងមិនតិចម្ដងដូចជាផ្សិតយើងយ៉ាងដែរតែគ្រាន់តែវាយូរជាងផ្សិតយើងបន្តិចព្រោះអីវាមានលក្ខណៈធំហើយនឹងក្រាស់អញ្ចឹងវាត្រូវប្រើពេលទៅមួយអាទិត្យណោះហើយនោះតម្រ่อมនឹងរលួយអស់បាទបាទសូមបញ្ចប់ព័ត៌មានត្រឹមតែប៉ុនេះដែរបាទសូមអរគុណសម្រាប់ការស្តាប់និងការទស្សនាបាទ